ក្តៅក្តៅលោកស្រីតាំងកិច្ចលៀងស្នើទៅទួចឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បានឈប់ការចោទប្រកាន់វិញ្ញេញរឿងអ្នកមាននិងអ្នកក្រឲ្យប្រកាសដាក់ពាក្យបណ្ដឹងបណ្ដឹងជន់ឱកាសនិយមដែលលួចខ្លាំងម្លំ Facebook លោកស្រីបង្កចលាចលសវនកម្មព្រឹទ្ធិវលមកកាន់នីតិបរមានចិត្តនិងអន្តរាជថ្មីថ្មីលោកស្រ ang បានលោកស្រីតាំងកិច្ចលៀងអគ្គនាយកាក្រមហ៊ុន AL គ្រប់ នៅថ្ងៃទី4ខែមេសាឆ្នាំ2023កន្លងទៅនេះបានស្នើទៅទូជឲ្យអ្នកប្រាស្រានបណ្ដាញសង្គម Facebook បញ្ចប់ការជជែកវែកញែកឬអ្នកមានអ្នកក្រតតទៅទៀតហើយប្រកាសដាក់ពាក្យបដិង្ងជន់ឱកាសនិយមដែលលួចក្លែងបន្លំផេក Facebook Page របានលោកស្រីដើម្បីបង្កនៅភាពចលាចលតាមរយៈបណ្ដាញសង្គមលោកស្រីតាំងកិច្ចលៀងបានសរសេរដូចនេះថាចាជម្រាបសួរ បងប្អូនខ្មែរទាំងអស់ទាំងនៅក្នុងស្រុកនិងក្រៅស្រុកខ្ញុំសំអង្វបងប្អូនទាំងអស់គ្នាថាគោលបំណងល្អរបស់ខ្ញុំត្រូវបានរលាយអស់ហើយដោយសារខ្ញុំខ្សោយនៅសิลปៈនិងអសរសាស្ត្រខ្មែរក្នុងការនិយាយឬនិយាយដោយឡែកគឺខ្ញុំចេះនិយាយបានតែពាក្យសាមញ្ញសាមញ្ញដែលធ្វើឲ្យមានកំហុសបាក់ខុសឆ្គងធ្ងន់ធ្ងរដោយអាចចេតនាបំផុតពិសេសគឺធ្វើឲ្យសម្ដេចពុកអត់នឿយច្រើនណាស់ ដោយសារកំហុសរបស់នាងខ្ញុំបាននេះហេតុនេះនាងខ្ញុំសូមលំអោនកាយសំពះអង្វរបងប្អូនទាំងអស់មេត្តាខន្តីអភ័យទោសដល់កំហុសដែលអាចចេតនារបស់នាងខ្ញុំនេះផងចំពោះពិសេសសូមបងប្អូនមេត្តាគរុបនៅក្នុងផ្សារនៃការបកស្រាយរបស់សម្ដេចពុកដេចជោបាទសម្ដេចដេចផងដោយសារប៉ុន្មានថ្ងៃមកនេះមានការខ្លែងបំលំផេករបស់នាងខ្ញុំ និងខ្ញុំបានទៅដាក់ពាក្យបណ្ដឹងនៅនាយកដ្ឋានប្រឆាំងបដល្មើសបច្ចេកវិទ្យានៅក្រសួងមហាផ្ទៃរួចរាល់ហើយព្រឹកនេះហេតុនេះសូមបងប្អូនមេត្តាបញ្ឈប់នៅសកម្មភាពខុសច្បាប់នេះទៅដើម្បីជួយរើសបាននូវសំណាក់ធ្នប់សន្តិសុខសង្គមព្រោះនិងខ្ញុំនិងបងប្អូនសត្វតែជាខ្មែរដូចគ្នាកាន់ព្រះពុទ្ធសាសនាដូចគ្នាហេតុនេះការបដល់នៅអភ័យឲ្យគ្នាទៅវិញទៅមកគឺជាបុណ្យកុសលធំធេងណាស់ព្រោះលើលោកនេះ ក៏មានអ្នកណាដែលមិនចេះខុសនោះទេតែសំខាន់ចេះតទៅទូស្គាល់កំហុសដោយសុចសតជននឹងកែប្រែនៅកំហុសនោះឯងនាងខ្ញុំសូមគោរពអរគុណបងប្អូនអ្នកគ្រប់តទៅនឹងអ្នកមិនគ្រប់តខ្ញុំទាំងអស់បងប្អូនគឺជាអ្នកដែលផ្ដាល់នៅមេរៀនល្អល្អផ្សែងផ្សែងគ្នាឲ្យនាងខ្ញុំកាន់តែរឹងមាំនិងល្អប្រសើរទៅអនាគតសូមបងប្អូនទាំងអស់មេត្តាអភ័យទោស និងសូមចូលរួមរិះសានៅសម្ដាប់ធ្នាប់សង្គមដើម្បីរសនៅក្រោមដំបូលសន្តិភាពនិងអភិវឌ្ឍសង្គមនិងក្រុមគ្រួសាររបស់យើងទាំងអស់គ្នាបាទចាំប្រិយមិត្តទាំងអស់គ្នាបាទបន្ទាប់ពីបាទលោកស្រីតាំងកិច្ចលៀងបាទធ្វើការបកស្រាយរឿងអ្នកមាននិងអ្នកក្រមកនោះគឺបាទតតុលការឫគុណនឹងគឺធួនធងហ่ะបាទធួនធងហ่ะបាទគឺបើការងារប្រហារទៅតែម្ដងបាទដោយសារតែ អ្នកគមត្រក៏ដូចជាប្រជាពលរដ្ឋកម្ពុជានឹងសំដែងការមិនពេញចិត្តជាខ្លាំងបន្ទាប់ពីលោកស្រីបាននិយាយពាកសំដីដូចជាប៉ះពាល់ដល់អ្នកក្រធ្ងន់ធ្ងរណាប្រិយមិត្តបាទប៉ះពាល់ដល់អ្នកក្រធ្ងន់ធ្ងរអញ្ចឹងតែតោនទៅនឹងព័ត៌មាននេះក៏មានតែប៉ុណ្្នឹងដែរប្រិយមិត្តជាចុងក្រោយបាទសូមជម្រាបលាបងប្អូន